បើភ្លាមភ្លាមភ្លាមកំពុងមហារង្វាន់ពីក្រុមហ៊ុនស្លាសាច់ដុំលោកអ្នកនឹងឈ្នះមហារង្វាន់ពីគ្រប់កម្រងដបស្លាសាច់ដុំពិសេសចាប់ពី2000រៀលដល់3លានរៀលស្រុតជាប្រាក់800លានរៀលកម្រងដែលទៅរង្វាន់អាចប្រកបាននៅគ្រប់កន្លែងដែលមានលក់ស្លាសាច់ដុំស្លាសាច់ដុំពិសេសគេដំណើរនិរសជាតិ